ពិសុបងប្អូនទស្សនិកជនដែលរីករាយទស្សនាបាទសង្គមសិល្បៈបន្តទៀតបាទជាងនេះគឺជាតារាស្រីនៅក្នុងរឿងបាទគឺកូននាងបាទជាងយើងបានធ្លាប់តាមដានជាមួយនឹងកញ្ញាបាទណាតភងរួចហើយបាទជាងនេះគឺជាខ្សែភាពយន្តថ្មីជាមួយនឹងការសម្ដែងឡំជាមួយនឹងតួថ្មីដែលបងប្អូនខ្លះគឺបានស្គាល់រួចមកហើយបាទជាងយើងរីករាយទស្សនាសម្រាប់ជាមួយនឹងបាទខ្ញុំបាទកំសាន្តអ្នកនេះបាទនៅថៃគួរឲ្យដឹងផងដែរថាមួយរយៈនេះមានរឿងភាគថៃមួយចំនួនដែលកំពុងទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងពីសំណាក់មហាជនដែលនិយមចូលចិត្តតាមដាននិងគ្រប់គ្រងជាមួយនឹងការសម្ដែងរបស់តួអង្គក៏ដូចជាសាច់រឿងក៏ល្អមើលផងដែរជាពិសេសជាងនេះទៅទៀតអ្វីដែលគួរចាប់អារម្មណ៍នោះគឺចំពោះតួអង្គដែលសម្ដែងក្នុងរឿងគឺទទួលបានការកោតសរសើរនិងគ្រប់គ្រងខ្លាំងឡើងព្រោះតែទេពសល់យ៉ាងប៉ិនប្រសប់នៅក្នុងការសម្ដែងនៅក្នុងនោះដែរតារាស្រីទាំងនោះក៏អាចនឹងត្រូវជ្រើសរើសជាបេក្ខភាពសម្រាប់ពានតារាសម្ដែងល្អបំផុតប្រចាំឆ្នាំ2018ចូលប្រិមិត្តចូលចិត្តតារាមួយណាជាងគេសម្រាប់បបោះឆ្នោតបានពានសម្ដែងល្អបំផុតក្នុងឆ្នាំ2018ខាងមុខនេះអញ្ចឹងយើងអាចទស្សនាជាមួយនឹងតារាស្រីដែលមានឈ្មោះថាអាំផាត់ឆារ៉ាផាជួយបងប្អូនស្រឡាញ់តារាស្រីម្នាក់នេះទេបាទអញ្ចឹងយើងអាចបោះឆ្នោតជាមួយនឹងការលើកទឹកចិត្តដើម្បីឲ្យគាត់បានទទួលបានពានរង្វាន់បាទឆ្នើមឡងបំផុតបាទជាមួយនឹងតារាស្រីបាទគឺចេនីបាទចឹងទី3នេះគឺតារាស្រីបាទបេឡាបាទគឺសតតែអាយដលបងប្អូនអរគុណបាទគឺចង់បោះទាំងអស់ហ្មងបាទបាទជាមួយនឹងតារាស្រីបាទយ៉ាយ៉ាពិតជាស្រស់ស្អាតមែនតើជាមួយតារាស្រីតើបងប្អូនបោះឲ្យមួយណាបាទគឺសតតែជាអាយដលបងប្អូនទាំងអស់ជាមួយនឹងតារាស្រីមួយឌូងនេះគឺក៏ស្រស់ស្អាតដែរបាទភីនឆានអូបាទជាមួយនឹងតារាស្រីបាណាតភងពិតជាសរសើរមែនទែនដែលបងប្អូនគឺជា fan មកគឺចូលចិត្តតារាស្រីមួយឌួងខ្លាំងបំផុតបាទជាមួយនឹងនិតហាបាតារាស្រីមួយឌួងគឺជួរតាមូដាណារីនរៈបាទអញ្ចឹងពិតជាសរសើរមែនតារាវ័យក្មេងបាទជាងនេះគឺជាការ comment សម្រាប់ការគ្រប់គ្រងអ្នកខ្លះគឺការគ្រប់គ្រងតារាខុសគ្នាបាទនេះគឺជា idol របស់បងប្អូនទីសម្រាប់ការបោះឆ្នោតនឹងបាទឈិតចូលដល់ហើយបាទបាទជាងសូមនេះគឺជាការ comment សម្រាប់ការគ្រប់គ្រង idol របស់បងប្អូននេះមួយនេះមួយបាទជាងសូមបញ្ចប់រឿងនេះចូលរួមមក like subscribe ដើម្បីទទួលបានព័ត៌មាន update បើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ចំណុចណាសូមមេត្តាកាន់តែបន្តផងដែរ